ជំរាបសួរអ្នកទាំងអស់គ្នាវេលកមមកមុនឆានែលថ្ងៃនេះដែរគឺជាថ្ងៃដែលខ្ញុំមករៀនវិញនៅសាលាបាទហើយរៀនអំពី PLC PLC គឺអសកាត់ហើយអសពេញគេគឺ Programmable Logic Controller គឺថាគ្រប់គ្រងចាក់ទាំងអស់គឺគេប្រើ PLC program ហ្នឹងដើម្បីបញ្ជា machine មក គឺរបៀបការទោះថាយើង connect ខ្សែភ្លើងទៅ program ឯមួយអញ្ចឹង យើងមិនបាច់ទៅច្បាច់ទៅដោះទៅដូរអីទេ គឺគ្រាន់តែយើងដូរទៅ program នេះទៅ យើងចុចទៅហើយបាត់បាទ ហើយអានេះគឺជា first lab របស់ខ្ញុំ គឺស្រួលដែរ គាត់ថា ចុចទៅគឺភ្លើងបើកបាទហើយទៅដែលខ្ញុំប្រើនេះគឺ compact logic ហើយគឺជា ethernet ឯ motor drive បាទថ្ងៃទី1ដែលខ្ញុំមករៀនវិញបាទហើយ program ដែលខ្ញុំទៅសេនេះគឺស្រួលហើយគឺនេះគឺជាប្រូក្រាមដែលខ្ញុំទៅសេបាទ input ហើយ output បាទកុំភ្លេចចុច like and subscribe ផងនឹងទទួលបានវីដេអូថ្មីៗទៀតបាទ